เรียนคุณบรรเทาทางเรียนตับและจับสั้นจับถมดังสั้นหัวจีบดังยังไงจังหวะเลยจังหวะเลยอะไรไปตั้งปีอายุปีชั้นนานสกอลไปตั้งปีชั้นเคยลบคนอาจารย์ไปตั้งปีอายุปีชั้นให้ตอบก็หยุดพักไปเคยยืนพักอัดสกอลต่อกีตาร์เด็กกีตาร์ก็อันนี้มันน่ะตะคูปเนี่ยออสเกอร์เวเทกับกาทาខ្ញុំអត់ដឹងថាពុកខ្ញុំមកដូចខ្ញុំតែខ្ញុំឃើញរូបថតគាត់នៅកោះស្គមសាក់មើលមកខ្ញុំដូចគ្នាយ៉ាងម៉េចអរេកាលគាត់នៅបួសមកដូចខ្ញុំប៉ុន្តែរត់គាត់ចាស់ប៉ុណ្នេះមកដូចសំដែងវិញដូចខាងណាដូចដែរដូចទេជាងណាយាយលោកថាដូចប្រាក់ហ្នឹងអស់ហ្នឹងអង្គដូចមានសល់អីដូចមានសល់ចូលបែរនេះអត់ចាប់ទៅលីឡើងតែមានយឺមកឡើងទេបែរតែយុគីឆ្នាំហៅដេកណាមិនមិនដឹងអីម្យ៉ាងទៀតស្ទើរទេប្រាសន្តែងឲ្យសំពេញនឹងសំពេញនឹងពេញនឹងគឺឲ្យមានសមាធិប្រាសន្តែងបាទប្រកេនបច្ច័យ4សំណារៀបចំឲ្យនៅใจบุญให้นั่นแหละเป็นประสาทให้ยังเป็นมีนะในจังปกตายยังจังประตูประตอประตอติดนับเป็นเริ่มเมาสำหรับไทยติดយើងយកបាត់យកបាត់ចាក់ទេបាយបងមកជួយតិចបងអូនច្រើនណាអូនអើយធ្វើទៅតិចទួតិចទួតនឹងសន្សំអូនច្រើនណាគាត់មកសូមអ្នកអង្គុយមើលនឹងមានចិត្តចង់ជួយនោះក៏បានអូនដែរអញ្ចឹងមានណាពួកចង់ធ្វើដែរប៉ុន្តែមានរមួយធ្វើកើតនឹងទៅអគេធ្វើនឹងអត់បានអូនដែរអញ្ចឹងមែនណាគុណជៀបមកប្រកាសចាយចាចាបងប្អូនណៃលីងអូនឯងសាតាមជ្រោរបស់អាចខំវិញទៅដំណើរជួលណៃនៅអត់នេះតាមនេះសេះសារអត់ជួយទៅឲ្យបានបានឆ្នាំទៅឆ្នាំមួយឆ្នាំពីរឆ្នាំរហូតដល់ថ្ងៃនេះទុំប៉ាន់ទុំជួបតាមខែនឹងមិនបានតាមឆ្នាំអស់ដែរអរសំដៅវិញនិយាយទៅវិញតាចង់ទៅតាមកូនទៅកាប់ថាចង់ទៅលេងខ្មែរឲ្យមកវិញចង់ទៅតាមកូនចាស់ទៅចាំមកវាសម្ដែងនិយាយខុសតាមខ្លួនហ្មងបានទេគាត់ថាបាទក៏ចង់ទៅលេងខ្មែរហ្នឹងក៏ធ្វើអូនគុណឪពុកគាត់នៅខ្មែរដែរមកគាត់នៅមានឪពុកកន្លែងណាកៅបីណាអាកៅបីហើយគូប្រមាទទៅធ្វើបន់ដែរមិនចឹងទៅកូនចៅធ្វើនោះណាហើយគាត់ទៅខ្មែរទៅធ្វើបន់ទៅណោះទៀតណែខ្ញុំនឹងបន្តបន្តទៀតតែនេះក៏កូនចៅប្រយីឃើញចឹងអទៅព្រឹងសហព្រឹងស្បែកអនុញ្ញាតទៅទៀតបានផងតាមទៀតនោះវិញបាទហើយមីងទៅមកនោះក៏គាត់ធ្វើបន់ព្រឹងបាត់ហើយដល់មកអត់បានចឹងលោកប្រពន្ធខ្ញុំទៅនោះតាមទៅធ្វើនោះបាទទៅខែទីនោះไอ้ที่นั้นก็ต้องไอ้ที่นั้นก็ต้องทําตัวคนเดียว